ជាបឋមខ្ញុំព្រះករណាសូមនមស្ការលំអរលំអងកាយវាចាយចិត្តចំពោះគុណនៃព្រះរតនត្រ័យទាំងបីមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយនិងព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពនិងដោយចិត្តជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះលោកចាស់គ្រូមង្គលធម្មកិច្ចសវណ្ណចតោពុសវណ្ណនិងលោកចាស់គ្រូវជ្រពញ្ញាគូសភាព នឹងលោកចាគ្រូវិនិច្ឆ័យធរតំជាសាយដោយសេចក្តីគោរពនិងដោយចិត្តជ្រះថ្លាមុនលើសូមនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងវត្តនិក្រមធវនគល់ទាំងមូលដោយសេចក្តីគោរពនិងសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះចឹងនៅក្នុងលេខរាជការនេះក៏បានឱកាសដើម្បីនឹងហាននៅ មហាវេសដោជាដកកាន់ទី1កាន់ទុសពលនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សសត្ថាមោសត្វវិហោសត្វនេយកោរីព្រះអង្គដោយជាគ្រូប្រសាក្រៃលែងតែងឯកនាំអស់ទេវតាមនុស្សសត្វផងទាំងឡាយ គេក៏មកប្រមូលបញ្ចូលទៅកាន់អមរិតបរិស្រីមហានគរនភិនដោយជាឋានបរមរតសុខសេមសានព្រមប្រះនិរិយតុប្រសាហងក៏ព្រះអង្គគង់សម្រេចសម្រានសាននៅព្រះអរិយបុត្រសកលព្រះអង្គនោះមានបួនបំអយជួននៅសន្ទេតំរិះចិត្តនៃទេវតាមនុស្សសត្វផងទាំងឡាយឡាយនិក្រោធធារាមេក៏ព្រះអង្គគង់ឲ្យដល់ឋាននិរាមហៅនិក្រោធមហាវិហារគឺចៅនិក្រោធកុមារ ចៃវិញមានដល់ពីក៏តម្លឹងសាងថ្វាយព្រះអង្គឧបនិស្ស័យយៈក៏ព្រះអង្គអាស្រ័យយកព្រះបណ្ណបាតសង្វាតសន្តោប្រសិទ្ធផងទាំងឡាយកពិលវត្តថងឲ្យដល់ក្រុងកបិលពរបរិស្រីមហានគរបវររាជធានអារភមហារមណង្កត្វាទៅព្រះអង្គមានព្រះបន្ទូលឲ្យធ្វើជាហេតុជាអារម្មណ៍បន្តិចហើយទៅព្រះអង្គឈ្មោះបោខរវសាំងនិងភ្លៀងសួរមួយឈ្មោះបោខរពកថេសេមកធម្មង្កទេសេសេទៅព្រះអង្គទ្រង់សម្ដែង ព្រះធម៌វិសេសទេសនាបពិតអើយនេះនឹងនិទានដំណើរការព្រះអង្គត្រៃរង្គត់នៅមានក្នុងវត្តអសង្សារត្រហាលយន់យកកំណើតការជាព្រះពោធិសត្មួយព្រះអង្គទ្រង់ព្រះនាមក៏បវរហៅថាព្រះមហាវេស្សន្តរជាដកនេះដល់ប្រដាប់ប្រដានៅព្រះគាថានោះមួយពាន់គឺកំឡុងព្រះប្រាជ្ញាសម្បញ្ញោគតដល់ត្រាស់ដឹងនៅញ្ញយធម៌ទាំងពួងព្រះអង្គអាចសម្គាល់ដឹងបាន ឯទីគាថាប្រទេសអ្នកដោយនៅកន្លងតំណងតាមបទកំណត់អសោបវរប្រគាថានេះដល់ជាអាចនេះឯងគឺដល់ជាប្រធានតាមបទព្រះអង្គក៏សម្គាល់ត្រង់នេះឯងហងបបិតអើយអ្នកការព្រះដ៏មានបុណ្យព្រះអង្គបានត្រាស់ប្រាជ្ញាសរពេជ្ជតាញាណជាបឋមនោះស្ដេចលានាទៅកាន់ព្រះអេសេបតនៈមេកាទេយព័នព្រះអង្គទេសនាព្រះធម្មចក្រកម្ពវត្តនៈដល់ប្រសាទដំណើរសង្គមបញ្ចវគិ៍ភិក្ខុទាំង 5 មានអញ្ញាកោដញ្ញត្តិហេជាប្រធានបានលុះសោតាបតិផលមួយអន្លើនឹងមហាព្រហ្មទាំង 18 កោតសតសឹងលោកបានសោតាបតិផលដល់ប្រាជ្ញាអរហន្តិតេតិតេស្រេចហើយនៃទៅស្ដេចនិន្ទាទីនោះឈ្មោះទៅកាន់នគររាជគ្រឹះបុរីប្រយោជន៍ដើម្បីនឹងដោះពាក្យដែលញាប្របានមេកថារាជដល់ជាឧបាសកអំពីបុរាណកាលបើព្រះដ៏មានបុណ្យព្រះអង្គស្ដេចទៅដល់នគររាជគ្រឹះនោះហើយ ព្រះអង្គទ្រង់សម្ដែងព្រះធម៌វិសេសទេសនាដល់ពាក្យប្តេជ្ញាជាសន្តានៃព្រះបានមេកថារាជនោះហងបបិតអើយកាលនោះព្រះកាលនោះរីមហាជនផងទាំងឡាយសង្កាន់នេះទៅនៅទានធូបគន់ទៅមានលៀបខែភ្ញីចូលទៅបូជាព្រះដ៏មានបុណ្យនោះច្រើនក្រៃពេកកាលណាបបានបូជាព្រះដ៏មានបុណ្យនោះស្រេចហើយក៏អង្គុយស្ដាប់នៅសាប្រធម៌វិសេសទេសនា ដល់ផែមលហែមពីរោះដូច្នោះក៏សឹងចូលចិត្តត្រេកអរសាទរហើយសរសើរថាអូធម៌ទេសនាប្រដំមានបុណ្យអើយពីរោះមានពីរោះវៃមានលបាយអែមម្លោះហើយអស់អែចន់ទាំងឡាយពុំអែតាមបីនឹងតុបតលំកល់អាត្មាបានឡើយនឹងបិទទូលសូមភ្នួរមកក្នុងសំណាក់ព្រះអង្គនោះប្រមាណ 10,000ជាបរិវារឲ្យដល់ការនោះហងបបិតអើយអ្នកការព្រះដ៏មានបុណ្យស្ដេចទេសនាជាសន្តានៃព្រះបានមេកថារាជនោះស្រេចហើយ ស្ដេចគង់សម្រេចនៅព្រះក្រឹត្យជាប្រពន្ធចំហត់អខែហេមន្តរដូវកើក៏មិនកំបាំងបាត់ស្ងាត់ប៉ុន្តែក្នុងកំឡុងស្រុងក្រិចប៉ុន្តែក្នុងកំឡុងស្រុករាជគ្រឹះនោះឡើយក៏លឺច្រើនជ្រាបដល់រាប់ទៅដល់ព្រះស្រោតទឹកនៃព្រះបានស្រីសុទ្ធោទនមហារាជាសម្ដេចព្រះ
ព្រះវរជាបិតាព្រះអង្គទ្រង់ជ្រាបហើយព្រះអង្គទ្រង់ប្រះចិន្តាពិចារណាថាអូឥឡូវនេះអ្នកសទ្ធាថាកុមារកូនអញកិតស្មានថាអ្នកទទួលបានស្ងាត់ទៅហាក៏ឥឡូវនេះលេចលើដំណឹងថាអ្នកបានត្រាស់ប្រាជ្ញាសារពេជ្ជតាញាណជាប្រពុតហើយ អ្នកគង់នៅនារីជាគ្រឹះបុរីហើយអ្នកទេសនាជាសន្តប្របត្តិមេកថារាជឥឡូវអញរលឹកកូនអញណាស់ថាបើដូច្នោះធ្វើម្តេចអញនឹងបានឃើញកូនអញហានេះមានតែអញនឹងប្រើទូទៅនិមន្តអ្នកមកក៏បានដែរទ្រង់ព្រះចិន្តាពិចារណានៅប្រការអំបានលោះហើយទើបមានព្រះបន្ទូលត្រាស់ប្រើរាជអាមាត្យមួយដល់ជាធំថាអ្នករាជអាមាត្យអញលើថាអ្នកសទ្ធាថាកូនអញមិញអ្នកបាន ត្រាស់ប្រាញ្ញាសារពេជ្ជតាញាណហើយអ្នកមកគង់នៅនគររាជគ្រឹះហើយក៏ឥឡូវនេះអញនឹងប្រើបាសឯងនាំពល១,០០០ទៅអរតនានិមន្តអ្នកមកឥឡូវហោងនៃអាមាត្យថាបាសអ្នកទទួលនិមន្តក៏ចូលបាននាំមកឲ្យឆាប់កំបីយូរឡើយរាជអាមាត្យទទួលព្រះបន្ទូលព្រះមហាក្សត្រហើយទ្រង់ក្រាបថ្វាយបង្គំលានាំបរិពារ១,០០០ដើររៀងរៀបតារាមដល់នគររាជគ្រឹះនោះឯង កាលបើបានទៅដល់ហើយក៏ចូលទៅក្រៅថ្វាយបង្គំប្រណម្យព្រះដ៏មានបុណ្យប្រយោជន៍ដើម្បីនឹងសូមអរតនានិមន្តដោយព្រះបណ្ដាំព្រះមហាក្សត្រាធិរាជនោះកាលណាបានលើកព្រះធម៌ទេសនាដល់ពិរោធផ្អែមល្ហែមដូច្នោះក៏រាជអាមាត្យមួយអន្លើនឹងពល១,០០០នោះក៏ផ្លេចផ្លាំងស្មារតីពុំអាចដើម្បីនឹងបិទទូលអំពីព្រះបណ្ដាំព្រះមហាក្សត្រនោះឡើយក៏ថ្វាយប្រែជាបិទទូលសូមភ្នក់បួសទាំងអស់១,០០០នោះវិញហោង បបិតអើយរាជអាមាត្យ១,០០០នោះសោតកាលបានបួសស្រេចហើយក៏នៅជាសុខសប្បាយពុំភ្លឹករលឹកអំពីព្រះបណ្ដាំព្រះមហាក្សត្រនោះឡើយរីឯព្រះបាទស្រីសុទ្ធោទនៈមហារាជទន្ទឹងយល់បានស្ងាត់ហើយស្ដេចប្រើរាជអាមាត្យមួយវិញទៀត ឲ្យនាំពល១,០០០អ្នកទៅទៀតលោះទៅដល់ព្រះអង្គហើយក៏បិទទូលសូមភ្នួរអស់ទាំង១,០០០អញហោងព្រះបាទស្រីសុទ្ធោទនៈមហារាជប្រអងទ្រង់ប្រាប់បណ្ដារៀងរៀងទៅលោកគម្រប់ជាប្រពន្ធដងអស់រាជអាមាត្យទាំង៩,០០០សឹងតែព្រះអង្គពំពោះអស់អត់សេសសល់សំណល់ដល់១ឡើយរីឯព្រះបាទស្រីសុទ្ធោទនៈមហារាជមិញទ្រង់ទន្ទឹងយល់បានស្ងាត់អំបាននោះហើយទើបព្រះអង្គប្រើរាជអាមាត្យមួយវិញទៀតឈ្មោះអទេយិអាមាត្យថាមនាលអទេយិអាមាត្យអ
ពលបានស្ងាត់អស់ទាំងអបានណោះມັນបានរួចមកដល់មួយអ្នកឡើយក៏ឥឡូវនេះក៏ឥឡូវនេះឯងយល់តែបាឯងមានកំណត់ស្មារតីបានដឹងកំណត់ឯងឯងនឹងប្រើបាឯងនាំពលមួយពាន់ទៅកាន់រាជក្រឹត្យនគរនេះនោះថាបាបានទៅដល់យល់អ្នកហើយ ក៏ចូលបានសូមអរតនានិមន្តអ្នកមកឲ្យឆាប់កំបីយុឡាយឧទ័យយីអមាតទទួលយកព្រះបន្ទូលមហាសាត្រាទិរិយនោះស្រែកហើយក្រៅថ្វាយបង្គំនាំបរិពីពលមួយពាន់ដែលរៀងរៀបដរាមដល់ដល់រាជក្រឹត្យបុរីស្រីមហានគរបវររាជធានុឯងហងកាលណាបានទៅដល់យល់ព្រះដំណៀនបនហើយក៏ចូលទៅក្រៅថ្វាយបង្គំប្រណម្យព្រះយាយតាមបីនឹងសូមអរតនានិមន្តដោយព្រះបន្ទូលមហាសាត្រនោះមិញ លោកលើអែប្រធរទេសនាព្រះអង្គពីរោដូច្នោះកើឧទ័យយីអាមាតមួយអន្លើនឹងពលមួយពាន់នោះក៏ផ្លេចក្លាំងស្មារតីបំអាយដើម្បីនឹងពិតទូលអំពីបណ្ដាំព្រះមហាក្សត្រនោះបានឡើយហើយខ្វែប្រែជាពិតទូលសូមភ្នួរមកបួសទាំងអស់បួសទាំងមួយពាន់នោះវិញហងរេព្រះអង្គបំពុះនាក្នុងកំឡុងរាជក្រឹត្យនោះមួយម៉ឺនព្រះបានស្រីសតតនមហារាជប្រើទៅមួយម៉ឺនព្រះអង្គបំពុះទាំងអស់ត្រូវជាពីរម៉ឺនហង ឧទ័យយីអាមាតបានបួសរួចហើយឡើងព្រះនាមជាព្រះមហាឧទ័យយីតថេទើបញាក់ស្មារតីកត់ពិចារណាថាអអញអើយអញកត់កំអញអត់កំណត់អត់ស្មារតីអ្វីមានលបាយអែព្រះមហាក្សត្រាព្រះអង្គប្រើអញមកនិមន្តព្រះរាជបុត្រលោកម្ដេចឡើយក៏អញបានមកជាបួសបាបួសហើយម្ដេចឡើយក៏មកនៅស្ងៀមប្រងើយកន្តែដូច្នេះហា អរហើយចំណេះទៅហើយផ្នែកហើយយល់ថានឹងត្រូវព្រះរាជត្រាននៃព្រះមហាក្សត្រានោះទៀងប្រកាសមិនទេឡើយក៏ថាបានដូច្នោះអញនឹងនៅយូរឯណាបានឡើយអញគួរអញនឹងទៅចូលក្រាបថ្វាយបង្គំប្រណម្យព្រះដ៏មានបុណ្យហើយសូមអរតនានិមន្តព្រះអង្គទៅឲ្យឆាប់ក៏បានហើយព្រះមហាឧទ័យយេតថេកិតពិចារណាស្រេចនៅប្រការអំបានដល់ហើយក៏ចូលទៅក្រាបថ្វាយបង្គំ ប្រណម្យព្រះដ៏មានបុណ្យហើយពុំហ៊ានទូលស្មោះឆ្កួតត្រង់នោះឡើយទោះជាហេតុបន្តិចថាផែនតែភគវាបបិទ្ធព្រះនាមព្រះបបិទ្ធព្រះដ៏មានបុណ្យប្រសាអើយ
រេខានេជាកាលខែហេមន្តរដូវរីភ្លើនឹងទៅកាន់កបិលផលបរិស្រីមហានគរនោះសល់ស្រណុកសុខសប្បាយប៉ុនរេក្រៃពេករីអស់ថ្មប្រៃផងទាំងឡាយសោតសង្តាត្រៃរង្គត់ច្រវាត់ទៅមកបោបាញ់ហើយអុចភ្លើងប្រៃដ៏មានឆេះនោះដ៏មានប្រឆេះនោះពីដល់ឈ្ងុយឆ្ងល់ត្រឡប់ឡើងនេះកណ្ដាលអាកាសវេហា មិនតែប៉ុណ្ណោះសោតរីឈើប្រៃប្រឹក្សាលតាវផងទាំងឡាយសង្តោដោយជាជួររៀងរីដោយនៅពណ៌ទីតៃតៃសង្មានតាមនោះល្អសង្តោលូតលាស់បំពងលូតលាស់បំប្រងដល់ត្រង់នៅមេសាខាបុផាសិលឹកអធិនីទៅនៅផ្លែផ្កាលោដល់រីស្គូស្គីប៉ុនរីល្អបីដូចអ្នកយកសម្ពត់ទៅគល់ពោះមកក្រុងអំពីចង់សំយងដល់គល់រីកែសោផ្កាផងទាំងឡាយនោះសោត ដល់ពីដល់ឆ្វេងត្រឡប់អបឡើងដល់ទៅដល់នីកណ្ដាលអាកាសបបិតព្រះដ៏មានបុណ្យប្រសើរអើយថាបានស្ដេចលីលាយាត្រាទៅឥឡូវនេះហើយសំនឹងជាសុខសប្បាយរីអស់ភិក្ខុសង្ឃអង្គអរហន្តាខេណាស្រោផងទាំងឡាយនោះក៏ច្រើនពេកបបិតព្រះដ៏មានបុណ្យប្រសើរអើយរីភ្លើនឹងទៅកាន់កបិលផលបរិស្រីមហានគរក៏សង្ឃជាសុខសប្បាយក្រៃពេកផង ការព្រះដ៏មានបុណ្យព្រះអង្គស្ដាប់ពាក្យព្រះមហាអធិយុតិធេទូលដូច្នោះទៅព្រះអង្គទ្រង់ព្រះពិចិន្តាពិចារណាថាវោឥឡូវនេះសម្ដេចព្រះវរបិតានិងព្រះមហាអធិយុតិធេមកនិមន្តអញ្ញតថាគតហើយថាបើដូច្នោះគួរអញ្ញតថាគតនឹងទៅកាន់កបិលផលបរិស្រីមហានគរបវររាជធានឲ្យបានដល់យល់សម្ដេចព្រះវរបិតាអញ្ញតថាគតផង ព្រះដ៏មានបុណ្យព្រះអង្គទ្រង់ព្រះចិន្តាពិចារណានៅប្រការបាលនោះហើយទៅព្រះអង្គមានព្រះបន្ទូលនិងព្រះមហាអធិយុតិធេថាមនាលអធិយុតិធេអើយថាបើដូច្នោះចូលបានទៅប្រាំប្រាំប្រកបអភិខោផងទាំងឡាយហើយប្រដាប់ប្រដាអាត្មាទីតេទីតេឲ្យឆាប់ឲ្យឆាប់កុំបីយូរឡើយព្រះមហាអធិយុតិធេស្ដាប់ព្រះបន្ទូលថ្លៃពិសេសនៃព្រះដ៏មានបុណ្យហើយក៏ទៅប្រាំប្រាប់អភិខោផងទាំងឡាយថាមនាលភិក្ខុទាំងឡាយអើយ ឥឡូវនេះព្រះដ៏មានបុណ្យព្រះអង្គស្ដេចនឹងលីលាទៅកាន់កបិលផលបរិស្រីមហានគរនោះឲ្យអភិខោផងទាំងឡាយរៀបប្រដាប់ប្រដាអាត្មាទីតេទីតេកំបីយូរឡើយកាលនោះរីអភិខោផងទាំងឡាយស្ដាប់ពាក្យព្រះមហាទេយ្យទេដូច្នោះហើយសង្តោប្រដាប់ប្រដាអាត្មាទីតេទីតេស្រេចហើយនៃតែព្រះដ៏មានបុណ្យព្រះអង្គលីលាជាត្រាទៅអំពីនគររាជក្រឹត្យបុរីរៀងរៀបតារាទៅដល់កបិលផលបរិស្រីមហានគរ ដោយនៅព្រះដំណើរជាបឋមមួយអន្លើនឹងភិក្ខុសង្ឃអង្គអរហន្តាខេណាស្រោផងទាំងឡាយនោះមានប្រមាណ2000ជាបរិវារមានព្រះមហាអធិយុតិធិហែងជាមគតិដ៏វិសេសតែនឹងនាំផ្លើព្រះអង្គហងបបិតអើយហើយដល់កាលនោះរីអស់ស្ដេចសក្យរាជផងទាំងឡាយដល់ជាប្រញាតនឹងព្រះបាទស្រីស្រីសទ្ធោទនមហារាជនោះទាំង 80000 ពួនបួនមានព្រះបាទស្រីសទ្ធោទនហែងជាប្រធាន សង្ឃដ៏មានចំណងនឹងចង់យល់ព្រះដ៏មានបុណ្យនោះក៏មកចំណុំពិចារណាស្វែងរកឋានលំនៅឲ្យជាអត្តមសម្គាល់នឹងព្រះអង្គគង់ទើបមកកាត់សម្គាល់យល់តែឋានចាស់នៃក្រុតកុមារនោះឯងដល់ជាដល់សុខសប្បាយក៏ចិត្តប្របីហើយណីទើបស្ដេចឲ្យចោកចាំងចម្រើនធ្លាប់ចង់លុកចង់ហុកអៀងរលៀងអំបែងចេះអំបែងចានគ្រោះរវៀនផងខ្វៃទលីដីខ្សាច់ ព្រះហើយរៀបស្មើហើយធ្វើឲ្យប្របេងស្រេចហើយណីទើបឲ្យក្រាលនេះទៅនៅកំរាជាមចំប្រៃព្រំតទន្លវុនប្រដាប់ស្រេចហើយទើបឲ្យនេះទើបឲ្យទៅនិមន្តព្រះដ៏មានបុណ្យព្រះអង្គលីលាទៅគង់ស្រេចបរិបោអេដល់ខ្សែននោះពំយូរឡើយរីអស់ស្ដេចសក្យរាជផងទាំងឡាយហេតុមានកំណត់នោះនឹងមានមានអ្នករឹងតឹងមហិមាហេតុតែជាស្ដេចធំសំនៅយកសម្បត្តិនោះច្រើនមកកិត្តពិចារណាថា ព្រះសត្យាតកុមារនោះគាត់ក្មេងក្រៃលែងនិងអស់យើងទាំងឡាយអបានណេះគាត់ជាប្អូនជាក្មួយជាកូនក្មួយជាចៅយើងទេកើម្ដេចឡាយយើងនឹងទៅសំពះគាត់នោះយល់ពុំខុសឡើយរីអស់ស្ដេចសក្យរាជខ្លះឮហើយឆ្លើយថាទេតែមិនសំពះគាត់ឯណាក៏បានមិនដូចគាត់ជាក្រហមឡើយគាត់នេះជាអ្នកបួសរីធម្មតាអ្នកបួសទោះចាស់ក្តីទោះក្មេងក្តីត្រូវតែសំពះគាត់ដដែលឯងឯង ថាបើអស់យើងទាំងអំបានណេះមិនសំពះគាត់ហើយតើគាត់មិនថាយើងមានអំណត់ទៅហើយហាអ្នកខ្លះលើហើយឆ្លើយថាបើដូច្នោះអ្នកលងកំណត់មើលតែយើងនឹងគិតធ្វើដោយមិនដាច់ឲ្យសមគួរនឹងគាត់ហាស្ដេចសក្យរាជខ្លះលើហើយឆ្លើយថា
តែកំណត់នោះវានឹងប្រអ្វីអ្នកទាំងឡាយវាងាយទេអ្នកខ្លះឮហើយឆ្លើយថាអាបាដូច្នោះអ្នកកិនលងមើលអ្នកអាបាអ្នកប្រាហើយកិនហើយអញក៏កិនបានហើយនេះអញកិននោះមានគឺឲ្យរកកុំកុំមកប្រុសស្រីឲ្យមានតែកាន់នេះទៅនៅទៀនធូបកាន់តែមានលៀបការភ្ញីស្លាមលូស្រែកហើយយើងនឹងឲ្យ យើងនឹងឲ្យដំណើរទៅមុនហើយឲ្យបូជាថ្វាយបង្គំប្រណម្យគាត់រីអស់យើងសោតសឹងតដល់តាមដោយចន្លោះលង្វែកផ្សំច្រឡំនៅក្នុងក្មេងផងទាំងឡាយនោះតែយើងកុំអាសំពះគាត់ឡើយការបានស្ដេចសក្តិរាជផងទាំងឡាយជំនុំនឹងគ្នាព្រមល្មមស្រែកហើយក៏ធ្វើដោយព្រះចិន្តាកិននោះឯងហងរីព្រះដ៏មានបុណ្យព្រះអង្គដឹងអធិស្ស្រ័យនៃចិត្តអស់ប្រញាប់ផងទាំងឡាយមិនថ្វាយបង្គំប្រណម្យព្រះអង្គដូច្នោះហើយ ក៏ស្ដេចទ្រង់ព្រះចិន្តាពិចារណាថាអូឥឡូវនេះអញតថាគតអស់ព្រះញាតតថាគតនេះមិនទាន់ដឹងថាអញតថាគតបានត្រាស់ជាប្រពុតទេណោះថាបាទដូច្នោះតថាគតនឹងសម្ដែងនៅកំណើតប្រាជ្ញាអរិយសម្បុរៈឲ្យប្រកាសដោយប្រពុតអំពីបុរាណរៀងមកឲ្យស្ដេចសក្តិរាជទាំងឡាយថ្វាយបង្គំប្រណម្យអញតថាគតក្នុងកាលឥឡូវនេះឯងហោង រេព្រះដ៏មានបុណ្យព្រះអង្គទ្រង់ព្រះចន្ទាពិចារណាស្រេចនៅប្រការនោះហើយទើបស្ដេចចូលចាក់តតឈានអភិញ្ញាសមាបត្តិហោះផ្លុកឡើងទៅនាកណ្ដាលអាកាសដល់អាកាសនៅដល់អភិញ្ញានៅពន្លឺរស្មីនោះរុងរឿងភ្លឺព្រៀងព្រៃប៉ុនរាជាឆាយខុយក្រលួយឡើងចាញ់អំពីព្រះបាទទាំងពីរយល់ដោយផងខុយទូលីដីខ្សែកើតដល់អ្នកប្រែរាជចុះមកលើប្រកាសស្ដេចសក្តិរាជទាំងឡាយប្រហែលដោយ ការព្រះអង្គធ្វើយមកាបរិហារហើយដល់នាដំកន្ទាមប្រកអធិកនៅព្រះរស្មីឲ្យដំបូលមានអនុញ្ញាតេរថេនោះឯងហងហើយដល់ការនៅព្រះបានស្រីសតតនមហារាជដល់ជាសម្តេចព្រះវរបិតាធិរាជយល់ជាអស្ចារ្យប្រកាសដូច្នោះក៏ពុំអាចដើម្បីនឹងទប់ទល់ដំកល់ព្រះអង្គបានឡើយសឹងដល់លើកកំបងអញ្ជលីដាក់លើប្រកាសពិសេសថ្វាយបង្គំប្រណម្យព្រះដ៏មានបុណ្យហើយសរសើរគុណបុណ្យ ព្រះសម្ពាបារមីថាភន្តេភគវាបបិទ្ធព្រះដ៏មានបុណ្យប្រសើរអើយកាលនោះមានមហាឥសីមួយឈ្មោះកាលៈទេពលចិត្តកាលៈទេពលចិត្តដល់តែបោះអ្នកមានរិទ្ធអានុភាពនោះច្រើនក្រៃលែងនេះកាលសម័យថ្ងៃព្រះអង្គកើតនោះឯងអស់មានដំណផងទាំងឡាយវានាំព្រះអង្គចេញមកប្រយោជន៍ដើម្បីនឹងឲ្យនមស្ការថ្វាយបង្គំសូមពរអំពីកាលៈទេពលចិត្តដល់ មហារសីមហាឥសីនោះក៏ព្រះអង្គមិនថ្វាយបង្គំឡើយវល់ប្រែក្រឡាប់ឡើងទៅគង់លើក្បាលមហាឥសីនោះវិញហងបបិតអើយខ្ញុំយល់ជាអស់ចាប្រកាសដូច្នោះហើយខ្ញុំថ្វាយបង្គំប្រណម្យព្រះអង្គជាប្រធមហងមួយសោតការថ្ងៃចាន់ព្រះនង្គ័លជាមង្គលអំពលនៅសុខសួស្តីប្រសាកំនៅដំណើររកពីរពេលរកពីរវេលាឆាយាប្រភ័យនាថ្ងៃនោះឯង មេនំផងវានំព្រះអង្គទៅទំលើក្រែងក្រឡាព្រះបន្ទំបរមសុខសួស្តីនាក្រមលប់ចម្ពោះព្រឹកនោះរីស្រមោចម្ពោះព្រឹកនោះសោតពុំជ្រេជ្រៀងលៀងទៅដោយដំណើរព្រះអាទិត្យនោះឡើយខ្ញុំយល់អស្ចារ្យកាលនោះខ្ញុំថ្វាយបង្គំប្រណម្យព្រះអង្គជាគម្រប់ពីរដងហើយឥឡូវនេះវិញសោតពីអំពីមុនខ្ញុំពុំដែលបានយល់នៅយមកបដិហាត្រកាលជាអស្ចារ្យដោយឆ្នោតទេ តែខ្ញុំថ្វាយបង្គំព្រះអង្គជាគម្រប់បីដងហងកាលណាព្រះបាទស្រីសុទ្ធោទនមហារាជលើកំបងអញ្ជលីថ្វាយបង្គំប្រណម្យហើយសូមស្ដេចសក្តិរាជឯណាមួយនឹងទប់ទល់ដំណកល់ចិត្តរឹងថឹងមិនព្រមថ្វាយបង្គំប្រណម្យព្រះអង្គនោះអត់អង្គេមានឡើយបបិតអើយនេះនឹងស្រដីនេះនឹងស្រដីសរសើរដំណើរកាលព្រះនាងសុបារត បបិតអើយនេះនឹងស្រដីសរសើរដំណើរកាលព្រះនាងសុបារសុបតីទេវីសាងបារមីអំពីជាតិមុនហើយប្រកាសជួបជុលមិត្តមូលមកនិយាយ
Nhiye bọt ai chong ni vĩnh nia ca đâm na con tăng lai con long rung long tư hải rộp thoi kroi tư ban cao sâm mùi cam riêng riêng đo rạp đo phót ta cam dương ni ca no miên pra bột mùi pra ong trung pra niêm ko bò bò chmô pra bột vi pa sầy sê rây sâm ma sâm bột sạch ban tra sà rập bây ta nhiên e đo lục ni pra ong nôm pra thô vi sê tê sà na pra sạch phong tăng lai ឲ្យ ban mẹ phò đo sâm ban nập biên đo chê thang xem pra sa hai sạch gong lơ e đo pra khem មេកតេយពនស្ដេចអាស្រ័យយកព្រះបណ្ណបានសង្វានសន្តោប្រោសសត្វផងទាំងឡាយនៅឯដល់ស្រុកបន្ទុមតនគររាជឋានឯដល់ការនោះមានព្រះមហាក្សត្រាធិរាជមួយព្រះអង្គទ្រង់ព្រះនាមព្រះបានបន្ទុមរាជសោយរាជសម្បត្តិថាឯដល់ស្រុកបន្ទុមមហានគរនោះការនោះស្ដាប់មានព្រះមហាក្សត្រាធិរាជមួយព្រះអង្គទៀតជាស្ដេចទ្រង់ព្រះនាមព្រះបានសមន្តរាជស្ដេចឲ្យរាជអាមាត្យមួយអ្នកយកសព្វមាលាយោសពមាលាដ៏មានតម្លៃនោះមួយសែនតម្លឹងមួយអន្លើនៅក្លំច័ន្ទសង្ឃដ៏មានតម្លៃនោះច្រើនហើយនាំមកថ្វាយព្រះបាទបន្ទុមរាជរីព្រះបាទបន្ទុមរាជសោស្ដេចមានព្រះរាជបុត្រីស្រីកញ្ញានោះពីព្រះអង្គហើយទ្រង់ព្រះរាជទានក្លំច័ន្ទនោះទៅព្រះរាជបុត្រីដ៏ជាស្បងរីសពមាលាមាសនោះស្ដេចព្រះរាជទានឲ្យទៅព្រះរាជបុត្រីដ៏ជាប្អូនឯព្រះរាជកុមារីទាំងពីរអង្គនោះសោតមកកត់ពិចារណានឹងគ្នាថានាងអើយរីក្លំច័ន្ទនិងសពមាលាមាសនោះសម្ដេចព្រះវរបិតាអ្នកប្រទានមកយើងនេះហើយគ្រឿងប្រដាប់ទាំងនេះមិនគួរបីបើយើងនឹងប្រដាប់សម្រាប់អាត្មានៃយើងឡើយថាបើដូច្នោះយើងនឹងយកទៅថ្វាយបូជាព្រះដ៏មានបុណ្យវិញនោះជាគុណបុណ្យប្រសើរផងរីព្រះរាជកញ្ញាទាំងពីរកត់ពិចារណានៅប្រការអំបាននោះហើយក៏ចូលតែក្រាបក្រាបទូលសម្ដេចព្រះវររាជបិតាថាបបសម្ដេចព្រះវរបិតានៃយើងខ្ញុំទាំងពីរអើយនាក្លំច័ន្ទនិងសពមាលានោះយើងខ្ញុំម្ចាស់ទាំងពីរនេះចង់យកទៅថ្វាយបូជាព្រះដ៏មានបុណ្យវិញរីព្រះមហាក្សត្រាធិរាជស្ដាប់ពាក្យនាងកញ្ញាទាំងពីរនៅប្រការអំបាននោះហើយស្ដេចមានព្រះរាជហឫទ័យនោះពេញនៅក្តីអំណរអទទួលយកពាក្យព្រះរាជធិតាហើយត្រង់អនុមោទនាថាសាធុសាធុពិរោះពេកថាបើដូច្នោះចូលនាងយកទៅថ្វាយបូជាព្រះពុទ្ធវិបស្សីនោះជាបុណ្យប្រសើរក្រៃពេកហងរីព្រះរាជកញ្ញាដ៏ជាច្បងនោះត្រាស់ប្រើរាជអាមាត្យមួយឲ្យយកក្លំច័ន្ទនោះទៅបុកឲ្យល្អិតជាផងទុនីប្របីហើយណីឲ្យដាក់ក្នុងប្រអប់មាសឲ្យស្រីសៅជ័យមួយជាអ្នកកំណានកាន់ប្រអប់មាសនោះរីឯនាងកញ្ញាដ៏ជាប្អូននោះសោក៏ឲ្យយកសពមាលាមាសឲ្យទៅជាងរចនាធ្វើជាគ្រឿងប្រដាប់ព្រះអរាហើយຕົកក្នុងប្រអប់មាសប្របីហើយណីឲ្យស្រីសៅជ័យមួយជាអ្នកកំណានកាន់រក្សាស្រេចហើយទៅព្រះរាជកញ្ញាទាំងពីរលីលាយាត្រាចេញអំពីប្រាសាទព្រះរាជមន្ទីរមួយអន្លើនៅបរិវារនៅអស់បាទបរិវារស្រីផងទាំងឡាយនោះច្រានស្ពុះស្មោះស្ពុះទៅមកកាន់ព្រៃខេមមេកតេយពនមហាវិហារនោះហងរីព្រះរាជកញ្ញាដល់រាជបងនោះនាងប្រាថ្នាប្រអប់មាសក្លំច័ន្ទចូលទៅថ្វាយបូជាព្រះពុទ្ធវិបស្សីហើយនាងលៀបស្រលៀបអស់អស់ទាំងក្រែក្រឡាបន្ទំបរមសុខសួស្តីក្នុងព្រះសុគន្ធកតនោះរីសំណល់សាលអំពីនោះសោតនាងឲ្យលៀបស្រលៀបអស់ទាំងសរសើរស្ដំព្រះសកតកតស្រីមហាវិហារនោះតើនាងធ្វើប្រណិធានសតជាប្របាទគេថាដូច្នេះថាបបបិទ្ធព្រះដ៏មានបុណ្យប្រសើរអើយហេតុតែតេជះផល្លានិសង្ឃនៃខ្ញុំអមចាស់យកលំអិតក្លំច័ន្ទមកថ្វាយបូជាព្រះអង្គនេះលោកអនាគតកាលទៅហើយភ្នែកខ្ញុំសូមឲ្យបានជាព្រះកន្លងព្រះពុទ្ធប្រកបមានសភាពដោយព្រះអង្គនេះឯងហងរីនាងកញ្ញាដ៏ជាប្អូននោះសតនាងចូលទៅបូជាសពមាលាមាសដល់ជាគ្រឿងប្រដាប់ព្រះហរាដល់ប្រពន្ធវិបស្សីស្រេចហើយនៃនាងស្ធ្វើសច្ចាអដ្ឋដ្ឋានសូត្រនៅប្របាទគេថាដូច្នេះថាបបបិទ្ធព្រះដ៏មានបុណ្យប្រសើរអើយហេតុតែតេជះផល្លានិសង្ឃនៃអញខ្ញុំថ្វាយបូជាសពមាលាមាសដល់ជាគ្រឿងប្រដាប់ព្រះហរាព្រះអង្គនេះទោះបីតើខ្ញុំម្ចាស់នេះនឹងអន្តរទៅវិញទៅមកយល់យកកំណត់ការដល់100ជាតិក្តី1000ជាតិក្តី100000ជាតិក្តីរីសពមាលាមាសនេះសូមឲ្យសូមកំអយព្រះអំពីទ្រង់ខ្ញុំម្ចាស់ឡើយឲ្យមានរៀងរៀបដរាបដល់នៅពីនហងរីប្រពន្ធវិបស្សីព្រះអង្គទ្រង់ប្រសិនតាព្រះរាជកញ្ញារាជកញ្ញាទាំងពីរប្រាថ្នាដូច្នោះហើយក៏ទ្រង់ធ្វើនៅអនុមោទនាដល់ព្រះរាជកញ្ញាទាំងពីរសូត្រនៅបាទគាថាដូច្នេះថា
ហើយរាជកញ្ញាទាំងពីរអើយរីក្តីប្រាថ្នាឧបាសិកាទាំងពីរតាមមកពោជាប្រតិឋានប្រតិស្ថានដល់អញ្ញតថាគតនេះចូលឲ្យនាងបានសម្រេចបរិបោដោយក្តីបំណងប្រាថ្នាឧបាសិកាហោង រីព្រះរាជកញ្ញាទាំងពីរស្ដាប់អនុមោទនានៃព្រះតថាគតនៅប្រកាសបាននោះហើយព្រះនាងទាំងពីរក៏មានព្រះរាជហឫទ័យត្រេកអរលើកំបងអញ្ជលិតដាក់លើសេរសីវាយបង្គំប្រណមក្រាបលាមកកាន់ព្រះរាជមន្ទីរវិញរីព្រះនាងទាំងពីរថានៅនាមមនុស្សលោកនេះដល់រាប់លោះរំលែងលោះរំលែងប្រជជនមេយោអំពីមនុស្សលោកនេះស្គាល់ទៅ ក៏បានទៅកើតឯដល់សួរទេពលោកនេះលោកជាអំពីសួរទេពលោកនេះនោះមកកើតឯដល់មនុស្សលោកនេះលោករំលងបញ្ចក្ខន្ធអំពីមនុស្សលោកនេះក៏បានទៅកើតឯដល់សួរទេពលោកនេះវិញរៀងដល់រាប់លោកដំណើរអស់កាលកាលសមួយកັບហងរៀងនាងកញ្ញាដល់ជាច្បងសោតមកបានជាព្រះកន្លងប្រពុតប្រកតព្រះនាមព្រះនាងស្រីមហាមយាទេវីរៀង រេនាងកញ្ញាដល់ជាបុណ្យនិសោតនាងអន្តរទៅវិញទៅមកលោកដល់ប្រពន្ធកសបៈព្រះអង្គបានត្រាស់ហើយនាងទយត់ចុះមកចាប់បដិសន្ធិជាព្រះរាជបុត្រីនៃព្រះបាទកង្កេសរាជហេតុតែទេចះផល្លានិសងនាងបានយកសពមាលាមាសទៅថ្វាយបូជាប្រពន្ធវិបស្សីនោះមិញនាងកាលនាងចាស់ចាញ់ ព្រះអតោបបព្រះមេដានោះហាក់បីដោយអ្នកយកសពមាលាមាជាគ្រឿងប្រដាប់ព្រះអរាមមកប្រដាប់ស្រោបនៅព្រះអង្គនាងនោះឯងហេតុតែនិមិត្តនោះឯងទើបអស់ព្រះញាតិវងផងមកសន្មតកត់ព្រះនាមកថាព្រះនាងអរជតិរាជកុមារីលោកព្រះនាងចម្រើនធំចម្រើនវ័យធំឡើងបានប្រជញ្ញដល់6វស្សា ព្រះនាងបានស្ដាប់ផតតានុមោទនារបស់ព្រះតថាគតជាអមចារ្យនាងបានលុះសោតាបតិផលចំណែអំពីនោះទៅព្រះនាងបានស្ដាប់ផតតានុមោទនាមួយអលើនឹងព្រះរាជបិតាព្រះនាងបានលុះដល់ប្រាជ្ញាអរហត្តហើយព្រះនាងបួជាភិក្ខុនៃបានចូលនៅពានតជាឋានបរមសុខសែមសានប្រសានលោទៀងប្រកតហងរីប្របាទកកសរិយស្ដេចមានព្រះរាជបុត្រីដតីទៀតនៅ7អង្គ ឈ្មោះនាងសមណីមួយឈ្មោះនាងសមណកូតាមួយឈ្មោះនាងភិក្ខុនៃមួយឈ្មោះនាងភិក្ខុទេសិកាមួយឈ្មោះនាងធម្មាមួយឈ្មោះនាងសធម្មាមួយឈ្មោះនាងសង្ឃទាសីមួយរីព្រះរាជាទីតាទាំង7នោះសង្ឃបានកាត់ទាន់ប្រពតបាទព្រះសមណកោដំបរមបពតជាអមចាស់វិសេសនៃយើងនេះរីព្រះនាងមួយអង្គនោះបាននាមហៅថានាងខេមាភិក្ខុនៃ នាងមួយបាននាមហៅថានាងឧបលវណ្ណាថេរីនាងមួយបាននាមហៅថានាងបដាចារានាងមួយបាននាមហៅថានាងកតមីនាងមួយបាននាមហៅថានាងធម្មតនីនាងមួយបាននាមហៅថានាងមហាមេហានាងមួយបាននាមហៅថានាងវិសាខារីព្រះនាងទាំង6នោះយើងមិនស្រដីឡើយយើងនឹងស្រដីតែព្រះនាងសុធម្មាមួយប៉ុណ្ណោះ រីព្រះនាងនោះអន្តរទៅវិញទៅមកនៅនាឯដល់សួរទេពលោកនេះក្តីនៅនាមនុស្សលោកនេះក្តីហេតុតែផល្លានិសងដែលនាងយកលំអិតខ្លឹមចន្ទទៅថ្វាយបូជាប្រពន្ធវិបស្សីនោះមិញកាលណាបាព្រះនាងចិញ្ចាអំពីព្រះអតោព្រះវរមេដាព្រះដ៏មានព្រះអង្គនោះព្រះនាងនោះធំក្លិនពីតបីដូចអ្នកលៀបស្រឡាប់នៅលំអិតខ្លឹមចន្ទក្រហមហេតុតែនិមិត្តដូច្នោះហងទៅព្រះនាងបានព្រះនាមថា ព្រះនាងសុបារសុបតីចំណែអំពីនោះទៅព្រះនាងបានជាអគ្គមហេសីនៃព្រះឥន្ទ្រាធិរាជនោះហើយដល់ពិភពត្រៃត្រង់នាការនោះសោយព្រះវិលាល័យខ្សែប្រជញ្ញមេយុដោយកំណត់អាយុសួរទេពលោកនេះនោះក៏កើតមាន ពពកនិមិត្ត5ប្រការបបិតអើយហេតុតែនិមិត្តនោះឯងទៅព្រះដ៏មានបុណ្យព្រះអង្គមានបន្ទូលនឹងភិក្ខុផងទាំងឡាយថាម្នាក់ភិក្ខុផងទាំងឡាយអើយ
ស្វត្តស្រពន់វិញរីសម្ពតតពំតានឹងដាត់ខែជាមន្តិលមិញក៏ខ្វែប្រែជាមានមន្តិលវិញរីយឺខែពំដែលមាននឹងកើតមានមិញក៏ខ្វែមកជាហោចាញ់អំពីគ្លៀមានជាមន្តិលមិញមានជាមន្តិលវិញរីខ្លួនប្រនាងនោះពំដែលថយកម្លាំងមិញក៏ខ្វែប្រែជាស្គមស្គងធំថយកម្លាំងវិញហើយប្រនាងក៏ហើយប្រនាងនឹងកងលើក្រែក្រឡាអាសនៈសម្ដេច ហើយព្រះនាងនឹងគង់លើក្រែក្រស្នាអាសនៈសម្ដេចពំស្រណុកឡាយភិក្ខុអើយនៃជាសភាពនៃទេវតាផងទាំងឡាយនឹងស្យត់ស្ទឹងតែដោយឆ្នោះហើយនេះសម្ដេចព្រះឥន្ទ្រាធិរាជាស្ដេចជ្រាបសភាពព្រះនាងសបារសុបតីនឹងអបរជនមេយោអំពីសួរទេពលោកនេះគឺតើស្ដេចនាំព្រះនាងទៅកាន់នន្តវណ្ណហត់ជាតជាឋានបំបត្តិទុកសោកមួយអលឹកនៅស្រីសង្គីបរិភពផងជាច្រើន ព្រះនាងសបារសុបតីទំលើក្រែក្រឡាបន្ទំបរមសង្ឃសួស្ដីមានឯដល់នន្តវណ្ណហត់ជាព្រះឥន្ទ្រាធិរាជឯងស្ដេចគង់ខាងក្រែក្រឡាបន្ទំព្រះនាងហើយស្ដេចព្រះបន្ទូលថាហើយនាងសបារសុបតីទេវីអើយឯងនឹងបងវាយឲ្យពរទាំង10ប្រការឲ្យនាងចូលនាងទទួលយកពរនេះឯងហងរីព្រះឥន្ទ្រាធិរាជកាលណាបាននឹងប្រទានពរព្រះនាងក៏សូត្រនៅបាទប្រគេថាជាបឋមនៅព្រះ មហាវេស្សន្តរជាដល់ប្រដាប្រដានេះទៅនៅប្រគេថានោះមកពន់ដោយឆ្នេថានាងហើយនាងសបារសុបតីដល់ប្រកបនៅបញ្ញបត្តិកល្យាណីដល់មានរស្មីដូចមាសចូលនាងទទួលយកពរទាំង10ប្រការនេះពរអនាដល់ជាសំឡាញ់ពេញនៅអំណរនៃមនុស្សសត្វផងទាំងឡាយហើយដល់ទេក្រមទាំងមូលនាងមនុស្សលោកនេះ ក៏ចូលនាងទទួលយកពរនោះហងរីព្រះនាងសបារសុបតីទ្រង់ស្នើពំជ្រាបសភាពព្រះពំជ្រាបសភាពព្រះនាងនឹងទយត់ឡាយហេតុតែព្រះនាងផ្លេចស្មារតីតែព្រះនាងទូលទៅព្រះឥន្ទ្រាធិរាជវិញថាព្រះឥន្ទ្រាធិរាជវិញសូត្រនៅព្រះគាថាជាគម្រប់ពីថាបបិទ្ធសម្ដេចព្រះឥន្ទ្រាធិរាជប្រសាអើយខ្ញុំអមចាស់សូមថ្វាយបង្គំប្រណម្យព្រះអង្គតើគឺ ឯងខ្ញុំអាចារ្យនៅអំពើអ្វីប្រកាសគួរអន់អធ្នាក់ក្នុងព្រះរាជហឫទ័យនៃអង្គទៅព្រះអង្គមកកំចាត់ផងអមចាស់អំពីឋានសួគ៌ឋានសុខស្រណុកមហេមីឧបមាបីដូចជាខ្យល់មានលត់វាតវត្តបកពន្លត់ឲ្យព្រលឹងឈើផងទាំងឡាយនៅឯដបទេក្រមមនុស្សលោកនេះរីព្រះឥន្ទ្រាធិរាជស្ដេចជ្រាបសភាពជាព្រះនាងផ្លេចស្មារតីដូចឆ្នោះហើយទៅព្រះអង្គមានព្រះបន្ទូលសូត្របាទគាថាដូចឆ្នេះថា ឯនាងសបារសុបតីទេវីអើយរីអំពើបាបអ្វីនាងនឹងធ្វើឲ្យអន់អធ្នាក់ចិត្តឯងនោះអត់អង្គើមានឡើយនាងអើយហេតុតែអញយល់សភាពប្តីប្រត់ប្រាសនឹងខ្ជត់ដូចឆ្នោះឯងហេតុនោះហេតុនេះហងចូលនាងទទួលយកពរទាំង10ប្រការនេះអំពីអញអញនឹងបងវាយឲ្យនាងហងអន្តាប់នោះព្រះនាងសបារសុបតីទ្រង់ជ្រាបសភាពដូចសភាពថាអាត្មានព្រះនាងនឹងធ្យត់ចុះមកឯដល់មនុស្សលោកនេះដូចណែ ហើយតែព្រះនាងទទួលយកពរទាំង10ប្រការអំពីស្ដេចព្រះឥន្ទ្រាធិរាជហើយដល់មានអំណាចដល់ជាអិសរកំពូលនៃអស់ទេវតាផងទាំងឡាយអើយខ្ញុំអមចាស់សូមឲ្យបានជាអគ្គមហេសីនៃព្រះមហាក្សត្រព្រះបាទសិវរាជដែលគង់ ដែលគង់ក្រងព្រះរាជមន្ត្រីហើយដល់ស្រុកចេតនតរៈនគរព្រះពរមួយនេះជាបឋមព្រះពរមួយសោតខ្ញុំអមចាស់សូមឲ្យមានភ្នែកនោះមូលយងខ្មៅយងឧបមាបីដោយកូនអមរឹកទៅកើតបានតែមួយឆ្នាំហើយឲ្យមានភូមិមនុស្សកងប្រទេសប្រទួយបីដោយចង្គួយកៅតន់ពំនោះសោតបីដោយព្រះពិស្ណុកាកាន់ដោយច្រឡុកខ្មៅមកគូមកវិហងរីព្រះពរនេះហើយជាគម្រប់ពី ព្រះពរមួយសោតខ្ញុំអមចាស់សូមឲ្យបានឈ្មោះថាសបារសុបតីដោយដែលប្រក្រតីនៅឯដល់ត្រៃត្រឹងពីភពព្រះពរនេះជាគម្រប់3ព្រះពរមួយសោតខ្ញុំអមចាស់សូមឲ្យមានកូនប្រុសប្រកបនៅកិត្តិយសឲ្យលឺទូទោអស់ចាទាំងប្រឡប់សកលចម្ពោះទ្វីបឯកាត់នៅអំណាចទានជាឋានបំណាក់នៃស្មុំយាចោផងទាំងឡាយព្រះពរនេះឯងជាគម្រប់4 បបិទ្ធសម្ដេចព្រះឥន្ទ្រាធិរាជអើយខ្ញុំអមចាស់សូមការណាបើខ្ញុំអមចាស់នឹងត្រង់កលោកកុំឲ្យមានផ្ទៃពោះនោះធំប៉ាងបើច្រឡឹះលឹះនឹងចង់ដង្ហាមនោះឡើយ
ហើយរៀបសុភិបល្អបៃដោយអ្នកយកកម្មធ្នូច្រកក្នុងបំពង់នោះឯងព្រះពរនោះឯងជាគម្រប់ 5 ព្រះពរមួយសោខ្ញុំអមចាស់សូមកំបីមានដល់សន្តាយជាសំណែកនៃផងទាំងនៃផងនៃអ្នកផងទាំងណៃឡើយសូមឲ្យមានដល់របស់ក្បំស្ទំនិងអូរ៉ាដោយផ្លែទំលាប់មាសអ្នកយកមកតបលើឲ្យដល់ទ្រង់របស់ខ្ញុំអមចាស់ព្រះពរនេះឯងជាគម្រប់ 6 ហើយរួចចិញ្ចាអំពីតុកតុកគឺលោកដាក់ទ្រង់ច្រវាច់ច្រវាត់ក្នុងគ្នាគុកតារាងនាំទៅនឹងសម្លាប់លោកក្តីខ្ញុំសូមឲ្យបានបោះអ្នកតូននោះឯងឲ្យបានរួចចិញ្ចាអំពីតុកភ័យព្រះពរនេះឯងជាគម្រប់ 9 ព្រះពរមួយសោទៀតខ្ញុំអមចាស់សូមឲ្យមានសព្វសត្វគឺហងគ្រាកងានកងោកសង្ទើហើយច្បាស់ឆ្វៀលបន្លឺនៅសាប់នោះលឺលួងល្វើយពីរោះឯដល់រេចឯដល់រេចរេចមន្តីដល់ពេញមីដេះណាស់ណាន់តាំតាមនេះទៅនៅគុំកែកំពួនទំន
ងចប់កាន់ទស្សពតទី1តែប៉ុណ្ណោះសូមអនុមោទនាyou